បាជប់គ្នាមែនផ្អើលហើយធីអាហ្គោបោះពាក្យទៅកាន់អូម៉ាសាន់បែបនេះបន្តពីអ្នកទាំងពីរមានដំរីថាអាចជប់គ្នាឆាប់ឆាប់អ្នកប្រដាល់គុណខ្មែរសែនចាន់រតិគុណឬធីអាហ្គោបានសរសើរកីឡាករបារាំងអូម៉ាហាសាន់ថាជាកីឡាករដ៏ល្អប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់គឺមិនខ្លាច់នោះទេប្រសិនបើមានការរៀបចំឲ្យប៉ះគាត់គឺស្វាកគុំជំនាញចេកការพัฒ្នណាស់បើនិយាយអំពីហុក អូមេហាសាន់គឺជាក ලා ករដែលកំពុងវខាត់គុណខ្មែរនៅឯប្រទេសបារាំងធ្លាប់មានប្រវត្តិជួបជាមួយនឹងក ලා ករខ្មែរយើង៣រូបផងដែរ រុគីធ្លាប់ចាញ់កីឡាករមឿនសុភីប៉ុន្តែឈ្នះកែរំចាំងសន្លប់និងឈ្នះនៅវិ័យបបងការប្រកួតកាលពីពេលថ្មីថ្មីគណៈដែលពេលថ្មីថ្មីនេះក៏លេចឮដំណឹងថារុគីអាចនឹងមកប្រកួតនៅប្រទេសកម្ពុជាជាលេខទី2ក្នុងពេលឆាប់ឆាប់ក្នុងនោះលោកសឿវណ្ណៈក៏បានបង្ហើបថារុគីអាចជួបជាមួយនឹង Thiago ទៀតផងប៉ុន្តែយ៉ាងណាមិញជុំវិញពាក្យចចាមអារ៉ាមថាអាចប៉ះគ្នាជាមួយអូម៉ាក្នុងកិច្ចសម្ភារជាមួយអេតមីនកំសង់ Thiago បាននិយាយថា ខ្ញុំតាញ់តេត្រឹមខ្លួនរួយរាល់ជនិតគាត់គឺជាកីឡាករដ៏ល្អប៉ុន្តែខ្ញុំមានបတ်ពិសោធន៍ក្រាស់ក្រៃជាងខ្ញុំមានអារម្មណ៍ថាខ្ញុំខ្លាំងជាងខ្ញុំមិនខ្លាចគាត់ទេប្រសិនបើគាត់ចង់មកកាន់ទីនេះដើម្បីជួបខ្ញុំអូខេខ្ញុំត្រឹមខ្លួនរួយរាល់ខ្ញុំស្វាគមន៍ប្រសិនបើជំនုပ်នេះកើតឡើងខ្ញុំចង់ជួបក្នុងប្រភេទទម្ងន់70ឬ71គីឡូក្រាមគឺទម្ងន់នេះល្អបំផុតសម្រាប់ខ្ញុំចាបងប្អូនទាំងអស់គ្នាអាចឃើញថាកាពីប្រហែលថ្ងៃមុននេះចា គឺលោកសឿវណ្ណចាស់បានវងហោះថាអ៊ំម៉ាចាស់អាចទៅមកប្រទេសកម្ពុជាប៉ះជាមួយនឹងធីអាហ្គោអញ្ចឹងណាចាស់ស្រាប់ពេលដែលមហាជនពូករំពឹងថាចាស់អ៊ំម៉ាមកនឹងគឺប៉ះធនធិរាឬមួយឈឿនល្បីអីចឹងទៅចាស់ប៉ុន្តែយ៉ាងណាក៏នេះមិនមែនជាដំណឹងផ្លូវការទាំងស្រុងនោះដែរគឺយើងរងចាំមើលអំពីការចរចាចាស់រវាងក ලා ករជាមួយនឹងអ្នកយើងរងចាំមើលអំពីការចរចាសិនអញ្ចឹងណាថាតើចាស់ជំនុកនេះអាចធ្វើទៅបានអត់ ត្របតអូម៉ាចាស់ក៏នឹងចាំមកប្រកួតនៅកម្មវិនៅក្នុងសង្វិនវណ្នៅក្នុងប្រទេសថៃផងដែរចាស់អរគុណបងប្អូនចាស់សម្រាប់អត្បတ်មីននេះញៀងខ្ញុំសំបញ្ជប់សំខាន់តែអភ័យទោសបើសិនជាមានកំហុសខុសឆ្គងត្រង់ប្រការណាមួយដែលមិនសមរម្យសូមជម្រាបលា